បាទពេលគាត់ទៅសម្អាតគាត់ឃើញឈាមប្រឡាក់ពេញហ្នឹងអីចឹងប្រឡាក់ជាប់ជាងជាប់ពូកអីពេញហ្នឹងចឹង ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជួបជាមួយខ្ញុំម្ដងទៀតហើយ The Go ថ្ងៃនេះដែរគឺខ្ញុំមានភ្ញៀវកិត្តិយសម្នាក់ដែលខ្ញុំ invite គាត់ឲ្យមកចូលរួមនៅកម្មវិធីរបស់ខ្ញុំក្នុងវីដេអូមួយហ្នឹងដើម្បីចែករំលែកនៅរឿងដែលទាក់ទងនឹងអរូបីក៏ដូចជារឿងដែលគួរឲ្យខ្លាចនិងគួរឲ្យរន្ធត់ដែលគាត់បានជួបកាលពីគាត់បានមានដំណើរកម្សាន្តនឹងរឿងជាច្រើនដែលគាត់ធ្លាប់ជួបកន្លងមកបាទហើយខ្ញុំក៏មានដំណឹងមួយដែរចង់ចែកជូនទៅកាន់បងប្អូនទាំងគ្នាថាចាប់ពីវីដេអូហ្នឹងទៅគឺខ្ញុំអាចនឹងធ្វើក្នុងមួយអាទិត្យអាចនឹងធ្វើ2វីដេអូឬក៏3វីដេអូទេយ៉ាងច្រើនដោយសារខ្ញុំរៀងរវល់បន្តិចបាទអញ្ចឹងសង្ឃឹមថាបងប្អូននិង fan ទាំងអស់កុំខឹងបាទអធ្យាស្រ័យមែនតើតែខ្ញុំព្យាយាមនឹងធ្វើសម្រាប់បងប្អូនទាំងគ្នាឲ្យបានទស្សនាOK អញ្ចឹងបកមកភ្ញៀវកិត្តិយសវិញអញ្ចឹងស្វាគមន៍មកកាន់ភ្ញៀវកិត្តិយសរបស់យើងបាទជំរាបសួរ ជំរាបសួរបង បាទ សួស្តីបងប្អូនទាំងគ្នា បាទជួយណែនាំខ្លួនតិចមក បាទខ្ញុំបាទឈ្មោះធីត្រឹមព្រៃមកពីខេត្តស្វាយរៀងបច្ចុប្បន្ននៅភូមិព្រែកកំពឹស បាទបងប្អូនប្រហែលស្គាល់ព្រែកកំពឹសយើងនៅខាងដង្កោយើងត្រូវ បាទ បាទបាទនៅខាងដង្កោក្រោយសាប្រៃជ័យដែរ ហ្នឹងហើយបង ណែក្រោយសាប្រៃជ័យជិះតែបន្តិចដល់ផ្ទះគាត់OK យ៉ាងម៉េចដែរតើតនឹងអារម្មណ៍ថ្ងៃនេះដែលខ្ញុំ invite មកចូលរួមនៅកម្មវិធី The Go របស់យើង និយាយទៅលើកទី1បងលើក លើកទី1 បាទអត់ដែរមកនិយាយអញ្ចឹងឯង តែបន្ទប់ studio គួរឲ្យខ្លាចឯងមើលទៅព្រឺសបល់ព្រឺសបល់ ញាក់សាច់ បាទសំបីតែពេលខ្លះខ្ញុំធ្វើម្នាក់ឯងក៏មានអារម្មណ៍ថាគួរឲ្យខ្លាចដែរបាទសំបីតែកាមេរ៉ាមែនគាត់អង្គុយថតក៏និយាយទៅក្រោយរហូតដែរបាទគួរឲ្យខ្លាចមែនតើOK អញ្ចឹងបងមកថ្ងៃនេះគឺចង់ចែករំលែករឿងអីគេដែរដែលតាក់ទងនឹងរឿងអរូបីឬក៏រឿងដែលគួរឲ្យរន្ធត់ណា រឿងកាលពី7ឆ្នាំមុនបងដែលជាប់ 7ឆ្នាំមុនយូរដែរ ជួបខ្លួនឯងផ្ទាល់ហ្មង បាទ បាទហើយរឿងហ្នឹងគឺចាំជាងគេ អូហើយពេលហ្នឹងទៅណាដែរហើយមានហាមានកម្មវិធីគេដែរបានយើងជួបរឿងបែបហ្នឹងអញ្ចឹង ពេលហ្នឹងយើងទៅដើរលេងជាមួយនឹងគ្រួសារ បាទទៅមួយគ្រួសារ ហ្នឹងហើយហើយទៅកំពង់សោម ទៅកំពង់សោមទៅគ្នាម្នាក់ដែរ ទៅពេលហ្នឹងទៅមួយឡានក្រុងច្រើនដែរ ច្រើនដែរ បងប្អូនមកអីចឹងណា បាទ ហ្នឹងហើយ ហើយទៅហ្នឹងចេញទៅមកម៉ានមកម៉ាន និយាយទៅគឺយើងងើបតាំងពីព្រលឹមបងតាំងពីម៉ោង6ហ្នឹងហើយម៉ោង6រៀបចំចេញមកបានធ្វើដំណើរទៅម៉ោង7បានយើង start ចេញតាមផ្លូវ ម៉ោង7បានឡានវិលកង់បាទ OK ហើយជារៀងល្ងាចតិចបានដល់កំពង់សោម ត្រូវហើយល្ងាចបានដល់ បាទពូឆ្ងាយដែរ បាទបាទអញ្ចឹងបងជួយរៀបរាប់ពីហេតុការណ៍តាំងពីថ្ងៃចាប់ដើមរហូតទៅដល់ថ្ងៃកើតហេតុអញ្ចឹងណាវារឿងហ្នឹងវារន្ធត់យ៉ាងណា ពេលដែលខ្ញុំទៅដល់កំពង់សោមពេលល្ងាចហ្នឹងគឺយើងរកទស្សនៈគេ បាទ បាទនៅម្ដុំវងមូតោ2ហ៎បង អូតោ2បើគិតពីតោ2បើគិតពី7ឆ្នាំមុនបងប្អូនបើគិតពី7ឆ្នាំមុនគេអត់ទាន់ជាអភិវឌ្ឍច្រើនទេត្រូវ ហ្នឹង នៅមានគេហៅស៊ុបប៉ែនៅមានគេលក់ចាប់ព្រួយនៅក្នុងច្រើនច្រើនបើតាមចាំ7ឆ្នាំមុនយើងពួកយើងនៅក្មេងដែរព្រោះយើងទៅ20 21 22ហ្នឹងអញ្ចឹង ហ្នឹងហើយ បើគិតទៅនៅហ្នឹងអត់ទាន់អីអភិវឌ្ឍច្រើនទេ បាទហើយបង អញ្ចឹងគេគួរឲ្យខ្លាចដែរ ហ្នឹងហើយពេលហ្នឹងទៅដល់ហ្នឹងយើងទៅកក់បន្ទប់កក់អីចឹងណាចិត្តគ្នាចឹងណាបង បាទ បាទបន្ទាប់មក ប្រភេទទស្សនៈប្រភេទទស្សនៈឬក៏ប្រភេទជាផ្ទះបឹងកាឡូ និយាយទៅលក្ខណៈអក្សរ L ហ៎បង អូទស្សនៈអក្សរ L ដូចជាធ្លាប់ស្គាល់ហ្មងធ្លាប់ស្គាល់បាទបាទ បាទនិយាយទៅពេលទៅដល់ហ្នឹងយើងត្រូវយើងប្រមូលអវ៉ាន់ដើម្បីរើសបន្ទប់រើសអី ហ្នឹងហើយ ដើម្បី ចំ សម្រាប់អញ្ចឹងណា ហ្នឹងហើយចំអវ៉ាន់ចូលបន្ទប់ បាទពេលហ្នឹងដូចជាយើងជួល4បន្ទប់ 4បន្ទប់ជាប់គ្នាណា ជាប់គ្នាអញ្ចឹងមកបន្ទប់មកបន្ទប់ដែលខ្ញុំហ្នឹងគឺមាន3នាក់ 3នាក់ខែ2 ពេលហ្នឹងបាញ់មកទៅទេគាត់រវល់ខែ2ខែ2ហ្នឹងហើយបន្ទាប់មកល្ងាចនិយាយទៅល្ងាចយើងអត់បានទៅដើរលេងត្រូវបងយើងត្រូវទៅទិញអីញ៉ាំទិញអីយកមកញ៉ាំអីនៅផ្ទះសិនចឹង លើទៅទិញគ្រឿងសមុទ្រទិញអីចឹង បាទយើងទិញអីញ៉ាំអីហើយមួយទឹកអីទៅដល់ពេលយប់ឡើងយប់និយាយទៅយើងនិយាយចុះសាច់រឿងហ្មងទៅ ហ្នឹងហើយយប់ហាម៉ោងប៉ុន្មានយប់ ខ្ទង់ម៉ោង10អីដែរបង 10យប់ដែរ បាទអាហ្នឹងយើងញ៉ាំអីហើយយើងមួយទឹកអីហើយអស់ហើយយើងរៀបចូលគេអញ្ចឹងណាបង បាទ បាទបន្ទាប់មកស្ងាត់អស់ហើយមិនយប់មិនស្ងាត់ហើយបង បាទ ប៉ុន្តែអត់មានអារម្មណ៍ថាខ្ញុំគេអត់លក់ គេអត់លក់ បាទព្រោះប្លែកកន្លែង ត្រូវឲ្យប្លែកកន្លែងបងប្អូនប្រហែលជាធ្លាប់ដឹងអីព្រោះ ទាំងគេទាំងខ្ញុំឯងដូចគ្នាពេលខ្លះយើងប្លែកកន្លែងអីចឹងណាយើងអត់ទេគេមិនសូវជាលក់អីទេបាទអញ្ចឹងជាទលៀមទម្លាប់របស់ខ្ញុំហ្មងខ្ញុំចង់ចែករំលែកបន្តិចពេលមុននឹងខ្ញុំទៅព្រៃពេលទៅដល់ព្រៃក៏ទៅកន្លែងណាមួយពេលច្រើនបើសិនជាអុជធូបបានខ្ញុំអុជធូបបាទដូចខ្ញុំទៅបោះតង់អីមួយកាមេរ៉ាមែនអីពេលច្រើនទៅដល់គឺអុជធូបឯងបាទអុជធូបយើងរៀបចំខ្សែនៃគេទីទួយទៅបើយើងគេងទៅតែពេលខ្លះទៅដូចខ្ញុំមានរឿងមួយចង់បើកមុខកញ្ចក់តិចណាបាទអាពេលហ្នឹងខ្ញុំទៅប្រហែលជាចូលឆ្នាំខ្មែរចូលឆ្នាំខ្មែរខ្ញុំទៅករឿង2 3ថ្ងៃខ្ញុំចុះពីសសរស្ដុកមកវិញហើយឲ្យជ្រុះស្ពាក់អង្គលមកវិញហើយក៏ខ្ញុំមកគេងបោះតង់នៅចកាតែហើយក៏មានរឿងជាច្រើនដែរដែលតាក់ទងនឹងចកាតែដែលគេប្រាប់ថាមានខ្មោចលយអញ្ចឹងណាខ្ញុំថាខ្ញុំយើងកុំទៅខ្លាយអញ្ចឹងចឹងយើងគិតដល់ហាក់ហ្នឹងពេកយើងទៅលេងកើតទេតែមែនទៅដល់អត់មានទេហើយខ្ញុំទៅអុជធុកខ្ញុំសែនទៅសែនក្បាលតដេកគេទៀតខ្ញុំឡើងគេគ្មានលក់ទេគេអត់លក់ឈឺក្បាលហើយទាំងខ្ញុំសួរទាំងកាមេរ៉ាមែនសួរទាំងប្អូនខ្ញុំថាខ្ញុំឈឺក្បាលឈឺក្បាលគេអត់លក់ទេយើងខ្ទោកខ្ទោកក្បាលហ្នឹងណាដល់ខ្ញុំយកព្រោះពេលនេះខ្ញុំទៅណាមកណាទៅផ្លូវឆ្ងាយគឺខ្ញុំតែតែយកខ្សែករបស់ប៉ាដែលគាត់ឲ្យគេពីដូនតាអញ្ចឹងពាក់ព្រោះយើងពាក់ការពារនៅរឿងចឹងចឹងដែរអញ្ចឹងពេលដែលខ្ញុំពាក់ទៅគឺលែងឈឺក្បាលទេគឺគេងលក់ស្រួលហ្មងតែពេលអត់ទាន់ពាក់ទេគឺឈឺក្បាលគេអត់លក់ទេហើយខ្ញុំក៏និយាយក្នុងចិត្តថាយើងមិនធ្វើគេគេក៏មិនធ្វើយើងដែរអញ្ចឹងយើងនៅឆ្ងាយពីគ្នាទៅហ្នឹងហើយហ្នឹងខ្ញុំតាក់ទងនឹងរឿងដែលយើងទៅគេងផ្លែកន្លែងណាតែប៉ុណ្្នឹងទេអញ្ចឹងអាចតបានចង់ផ្លេចមិនមែនធម្មតានេះដល់កន្លែងគេងគេនេះគេអត់លក់គេលក់យប់ឡើងក្នុងទស្សនៈអូខេហ្នឹងហើយបងគេអត់លក់ទេនិយាយទៅគឺខ្ញុំស្ដាច់ខ្លាចហ្មងស្ដាច់ខ្លាចឯកំពូលខ្លាចបាទពេលហ្នឹងគឺម៉ាក់ខ្ញុំហើយនិងអ៊ំខ្ញុំគាត់គេងអស់ហើយមកទុកតែ3នាក់ខ្ញុំឯង3នាក់គាត់ទេអញ្ចឹងណាហើយនិយាយទៅខ្ញុំគេងក្រោមលើឥដ្ឋខែ2ប៉ុន្តែអត់គេងលើខែទេគេអង្គគេលើឥដ្ឋបាទគេងលើឥដ្ឋជាកសែងគេងជាក់ងាប់គេងលើឥដ្ឋហើយគេងកៅដៃចេះមិនជាអញ្ចឹងហ្នឹងហើយហ្នឹងហើយដល់ពេលប៉ុន្តែពេលហ្នឹងខ្ញុំអត់ដឹងថាម៉ោងប៉ុន្មានទេបាទប៉ុន្តែខ្ញុំគេអត់លក់បន្ទាប់មកដូចជាលេខថាយើងសងំប៉ុន្តែអត់លក់ទេយើងសងំដល់ពេលតែយើងបើកភ្នែកមកភ្លឹបឃើញមនុស្សស្រីឈុតខ្មៅឈរកន្លែងទ្វារខ្ញុំថាយើងគេងជើងបែរទៅមាត់ទ្វារជើងបែរទៅទ្វារអូពុយពុយសបល់ខ្ញុំគាត់ធ្លាប់មានដែរហ្មងអាដូចគេចាស់ពាក្យចាស់ពីដើមណាគេទម្លាប់គេទលាមទម្លាប់ច្រើនណាទីមួយគេបែរជើងទៅទ្វារព្រោះគេជំនឿថាមានគេដើរយប់ឡើងអូយឡើងព្រឺដល់ក្បាលមានគេដើរយប់ឡើងទាំងខ្ញុំទាំងគេបាទទាំងខ្ញុំទាំងគេធ្លាប់ជួបហ្នឹងគឺនៅផ្ទះខ្ញុំផ្ទាល់គឺនៅស្ទីឌីយ៉ូហ្នឹងផ្ទាល់ហ្មងក្រោយពីពេលយាយគាត់បានស្លាប់ប្រហែលជា2 3ឆ្នាំអេអត់ដល់ទេអត់ដល់2 3ឆ្នាំត្រឹមតែ1ឆ្នាំយ៉ាងយូរពេលខ្លះទៅយប់ឡើងខ្ញុំឮសលេងលាងចានផ្ទះខ្ញុំហ្នឹងណាផ្ទះខ្ញុំនៅឥឡូវឮសលេងលាងចានមកដល់ពេលយប់ព្រោះដោយសារការមកខ្ញុំនៅហ្នឹងគឺគាត់អាសាលាងចានយប់ឡើងអាសាលាងចានមែនតើឲ្យទៅយប់ឡើងគាត់លាងចានហើយពេលគាត់នៅរស់គឺគាត់លាងចានរាល់ថ្ងៃឲ្យទៅយប់ឡើងម៉ោង12គាត់លាងម៉ោង12គាត់លាងហើយដល់អាយុពេលដែលគាត់បានខូចបានចិត្តមួយឆ្នាំហ្នឹងឮសលេងលាងចានដែរពេលខ្ញុំចុះទៅចានទៅដដែលទាំងអស់គាត់តែពុតរុយមកបន្ទប់ប្រុចបិទទ្វារក្រាំងសង្ងំគេហ្មងខ្លាចមែនតើហើយយប់មួយបន្ទាប់ទៅទៀតខ្ញុំឮសលេងឈើច្រត់គាត់ហ្នឹងឮកុកកុកឡើងមកតាមកម្មចដាយណាហើយអាយុភ័យកលុំពុយភ័យខ្លាចហ្នឹងហើយសួរពេលហ្នឹងមិនគេងបែរជើងទៅមាត់ទ្វារបាទបាទនេះបន្ទប់នេះបន្ទប់នៅមុខនេះបន្ទប់យើងនេះហ្នឹងហើយគឺបែបហ្នឹងហ្នឹងគឺគេងទៅជើងទៅមាត់ទ្វារបងប្អូនអូខេអញ្ចឹងអាចតទៅហ្នឹងហើយហ្នឹងខ្ញុំបែរមុខទៅទ្វារបដ ாய் អូបែរមុខទៅទ្វារជើងទល់ក្រែវិញអូជើងទល់ក្រែវិញជើងទល់ក្រែប៉ុន្តែបែរមុខទៅទ្វារហ្នឹងហើយយល់ហើយទ្វារហ្នឹងជាប់បន្ទប់ទឹកដែរជាប់បន្ទប់ទឹកហ្នឹងហើយពេលហ្នឹងមើលយើងសងំដល់ពេលបើកភ្នែកមកលឹបឃើញឡើងស្ទង់ឈុតខ្មៅដូចនិយាយទៅអាចនិយាយថារោបពាក់រោបប៉ុន្តែសក់វែងកំចកេះតែចុះមានយើងមានបានឃើញមុខមាត់ឃើញមុខឯងបងអត់ឃើញមុខទេគាត់ធ្លាក់ខ្មៅបាទនិយាយទៅបែរខ្នងហ្នឹងគឺនៅកន្លែងមុខទ្វារហ្នឹងហ្នឹងហើយគឺមូកលឹះមូកលឹះទ្វារយល់ហើយខ្ញុំឮសលេងហ្នឹងទៀតឮសលេងចុះឮសលេងតើឮសលេងគេបើកទ្វារអត់ឮបើកគ្រាន់តែមូណាកលឹះចុចបងហ្នឹងហើយយល់ស្គាល់ហើយមូហើយចុចមូហើយចុចដល់ពេលហ្នឹងខ្ញុំអត់លក្ខណៈថាអត់ចាប់អារម្មណ៍ថា អ្វីមួយចឹងណា ហ្នឹងហើយ និយាយនិយាយចឹងគឺអត់ចាប់ថាខ្មោច ចិត្តគិតថាបងប្អូនគេមកគួរតែប៉ុន្តែគេយើងគេយើងចាក់សោបន្ទប់ត្រូវអត់ ចាក់ ហ្នឹងហើយចាក់រឿងគេត្រូវបើកបានហ៎បងប្អូនគេគេបើកមិនបានទេ អារម្មណ៍ខ្ញុំគឺគិតថាអ៊ំបាទគិតថាអ៊ំមើលទៅមើលទៅ អ៊ំណាសក់វែងអ៊ំស្រី អាពេលហ្នឹងយើងនៅក្មេងយើងហ្នឹងហើយហ្នឹងហើយហ្នឹងហើយយើងយើងគិតថាអឺដឹងគេណាហ្នឹងប្រហែលជាអ៊ំអីចឹងណាបាទដល់ពេលហើយនៅតែលឺហ្នឹងឃើញមកស្ទុះមកស្ទុះរៀងរៀងយូរដែរដល់ពេលហើយក៏ខ្ញុំបិទភ្នែកទៅវិញហើយក៏លក់ដល់ព្រឹកទៅ អូលក់ដល់ព្រឹកទៅ ទៅព្រឹកឡើងបានចាំសួរគាត់ ចាំសួរគាត់ បាទសួរគាត់ថាអឺអ៊ំយំមិញអ៊ំអញទៅណាហើយសួរគាត់ពីរដងគាត់អត់លឺថាអ៊ំអ៊ំអញយំមិញទៅណាយប់ឡើងខ្ញុំឃើញបើកទ្វារទៅណាគាត់ថាគាត់អត់ដឹងអីផងគាត់គេងលក់ធម្មតាដល់ពេលហ្នឹងខ្ញុំខ្ញុំបុកពោះចុយអញ្ចឹងយប់មិញអញឃើញអីគេ ណា បាទចាប់ដើមភ័យពីពេលហ្នឹងមកបណ្ដោយព្រោះទប់ទឹកក៏អត់ហ៊ានចូលទឹកក៏អត់មុជដែរខ្លាចហ្មង អីបន្ទាប់មកយើងយើងនៅតែផ្ទះស្នាក់ដដែលឬក៏មានប្រាប់ពីណាគេទៀតអត់ ហ្នឹងហើយបងហើយពេលហ្នឹងខ្ញុំគេមកយប់ទៀត អូគេមកយប់ទៀតអត់ទាន់ទៅផ្ទះទេ ហ្នឹងហើយប៉ុន្តែយប់ទី2ហ្នឹងគឺអត់អីទេ អត់អីទេ បាទធម្មតាធម្មតាដល់តថ្ងៃដល់ថ្ងៃយើងមកវិញ ហ្នឹងហើយ អ្នកដែលជួបហេតុការណ៍ដូចខ្ញុំហ្នឹងគឺនៅជាប់បន្ទប់ខ្ញុំហ្នឹងគាត់គេងបន្ទប់ខ្មោចហ្នឹងហ្មង អូចឹងចឹងបងប្អូនដែរឬក៏មិនអ្នកដែលគេងជាប់ហ្នឹង បងប្អូន អូបងប្អូនដែរ បាទនិយាយទៅបន្ទប់បន្ទប់គាត់ហ្នឹងដែលថាអឺខ្មោចខ្មោចស្រីដែលថាគាត់ស្លាប់ហ្នឹងគឺនៅជាប់បន្ទប់ខ្ញុំហ្មងប៉ុន្តែប៉ុន្តែប៉ុន្តែគាត់លេងអ្នកដែលនៅបន្ទប់ហ្នឹងខ្លាំងជាងខ្ញុំទៀត អូ បាទព្រោះឮគាត់ប្រាប់ពេលពេលនៅក្នុងឡានអញ្ចឹងណា បាទ បាទ គាត់គាត់គាត់ជួបរឿងបែបម៉េចទៅជួយជួយបញ្ជាក់តិចបានទេ មកឲ្យគាត់ឃើញស្រស់ៗ អូមកមកជាអ្នកតម្រង់បែបម៉េចគាត់ស្វាំងភ្នែកឬក៏គាត់គេលក់សងំដូចបងឯងសងំអញ្ចឹងណាឬក៏បែបណាអញ្ចឹងណា ឈរពីក្រោយនៅក្នុងបន្ទប់ទឹក តែគឺឃើញនៅឃើញទល់កញ្ចក់ហ្នឹង ហ្នឹងហើយ ដូចដូចរឿងធ្លាប់បានចែកម្លែកតែតែស្តៀងហ្នឹងបាទស្តៀងហ្នឹង តែអត់ឃើញមុខអី ចឹងថាគាត់តម្លាក់សក់ទៅហើយងឹត ហ្នឹងហើយ មុខមុខឆឹងហើយស្លៀកពាក់បែបណាស្លៀកពាក់ ខ្មៅដូចខ្ញុំឃើញ ខ្មៅដូចឃើញដូច ហ្នឹងហើយឈុតខ្មៅតម្លាក់សក់មក មកនិយាយគាត់និយាយដល់ភឺសវលភឺភឺសវលមែនតើណាបាទ អឺគាត់ស្លាប់ដោយសារគេចាប់អឺនិយាយឲ្យឆ្អែតទៅគឺរំលោភសម្លាប់ដាក់នៅក្រោមពូករ ំលោភសាបសម្ភារៈ ហ្នឹងហើយ ដាក់ដាក់នៅក្រោម ដាក់ ពូក នៅក្រោមពូកហើយប្រឡាក់សិតតែឈាមហ្មង គួរឲ្យខ្លាចហ្មងដូចដូចមានដូចមានរឿងច្រើនណាស់ដែលឥឡូវហ្នឹងគឺមានករណីច្រើនមែនតើដែលរំលោភហើយសម្រាប់ដូចមានបរិមមួយនៅខាងសៀមរាបបងប្អូនដែលគេចោះចោះព័ត៌មានណាដែលថារំលោភនៅសម្រាប់នៅសង្សារខ្លួនឯងហើយដេកអោបសង្សារដេកអោបខ្មោចសង្សារខ្លួនឯងរហូតដល់ស្អុយរលួយឡើងឡើងពីរថ្ងៃបងបងមកមើលព័ត៌មានហ្នឹងនៅខាងសៀមរាបណាហើយខ្លួនគាត់មានមានប្រពន្ធហើយហើយមានប្រពន្ធហើយតែទៅមានសង្សារហើយដឹងមិនថាដូចស្រឡាញ់សង្សារហ្នឹងពេកចឹងណាហើយប្រច័នភ្លើងប្រច័នក៏សម្លាប់សម្លាប់ហើយទុកចោលលើពុកដេកអោបដេកហើយអត់មានចេញទៅណាអត់បាទឹកទៀតហើយឡងស្អុយឡងអូគ្រាន់តែឃើញរូបខ្ញុំឡើងខ្លាចក្អួតអត់អត់អត់ហ៊ានញ៉ាំបាយបាទអញ្ចឹងដោយសារសម្លាប់ហើយតែដាក់លើពុកតែនេះដាក់ក្រោមពុក បាទ ហ្នឹងហើយអញ្ចឹងតែគេដឹងដឹងហេតុការណ៍ហ្នឹងមកពីពេលណាដឹងដឹងមូលហេតុមកគេដឹងហេតុការណ៍ហ្នឹង ដោយសារតែពេលរៀបពេលយើងចេញមកហ្នឹងទើបម្ចាស់ទស្សនៈហ្នឹងគាត់ប្រាប់ អញ្ចឹងអត់ទេថាមូលហេតុអីបានបានម្ចាស់ទស្សនៈដឹងថាមានខ្មោចនៅក្រោមហ្នឹងអញ្ចឹងឬក៏ដឹងដោយសារកាមេរ៉ាសុវត្ថិភាពឬក៏មិនអញ្ចឹងណា ដឹង ទៅសម្អាតដែរ បាទពេលគាត់ទៅសម្អាតគាត់ឃើញឈាមប្រឡាក់ពេញហ្នឹងអីចឹងប្រឡាក់ជាប់អញ្ជាងជាប់ពូកអីពេញហ្នឹងអញ្ចឹងបងអញ្ចឹងក៏គាត់សម្អាតរៀបចំអីស្អាតឡើងវិញដំបូងឡើងគឺគាត់ខ្មោចហ្នឹងគឺគាត់នៅកន្លែងដើមស្វាយដើមស្វាយផ្លូវចូលជ្រក់ផ្ទះសំណាក់ហ្នឹងណាមានដើមស្វាយមួយដើម អូខេ បាទគឺគាត់នៅកន្លែងហ្នឹង ធំណាស់ស្វាយហ្នឹងក៏តូច អឺអាចនឹងថាធំប្រព័ន្ធផ្លូវដែរអញ្ចឹង អូធំធំគួរសមដែរ ធំដែរអឺដោយសារតែអឺម្ចាស់ទស្សនៈគាត់កាប់ដើមស្វាយនឹងចោល កាប់ហើយគេអត់អត់មានបញ្ជូនឬក៏គេថាគេថានាំយកទៅវត្តឬក៏ដាក់នៅប្រភពអីអត់ឬមកមកទុកក្នុងផ្ទះ អត់ អញ្ចឹងគាត់គាត់កាប់ហើយគឺគឺហើយអត់មានខ្វល់អីទេ គាត់កាប់គឺកាប់កាប់ហើយគឺដូចកាប់ធម្មតាអញ្ចឹងអញ្ចឹងបានគាត់ យល់យល់ មក ហ្នឹង អីចឹងទៅ ក្នុងផ្ទះហ្នឹងអញ្ចឹងគាត់ពេលយើងប្រាប់ប្រាប់ប្រាប់ពួកយើងហើយយើងពួកយើងមានអារម្មណ៍អីពេលយើងទៅទៅគេងតែសិនហ្នឹងហើយ រៀមថាដូចលែងចង់ទៅ លែងលែងចង់ទៅ លែង ទៀត ចង់ទៅហ្មងដូចញាក់សាច់ ចូលចូលពេលដែលគាត់មកវិញគាត់មានបានធ្វើពិធីរំដោះគ្រោះឬក៏អីអត់ទេ ដូចជាសែន សែនណា ហ្នឹងហើយនិយាយដូចបងឯងដឹងគេសែនគេអីមិនមិននិយាយមិនមិនបែប គេសែន ហ្នឹងហើយ កម្មាទោស បាទ សែនគេហៅលាគេលាមាត់លាកអញ្ចឹងណា ហ្នឹង ហ្នឹងហើយគឺគឺប្រហែលជាបែបហ្នឹងហើយមើលទៅហ៎ បាទ OK អញ្ចឹងតកតនឹងរឿងហ្នឹងគឺគឺអស់ហើយត្រូវតកតនឹងការនិយាយទៅគេងនៅផ្ទះសំណាក់ហ្នឹងហើយឃើញនៅអឺខ្មោចដែលយើងបានជួបអញ្ចឹងណា បាទបង បាទដូចដូចខ្ញុំមានផ្ទះដូចរឿងមួយដែលខ្ញុំធ្លាប់បានចែកប្រាប់ fan អស់គ្នាបានដឹងដែរតកតនឹងរឿងអឺគេហៅថាផ្ទះសំណាក់ខ្មោចនៅខាងកំពតណាប៉ុន្តែមិនមែនជាទម្រង់ដែលឃើញនៅពីក្រោយក្នុងស្រស់ស្រស់ហ្នឹងទេតែឃើញជាទម្រង់ជាខ្លួនឯងវិញបាទ ខ្លួនឯងទៅខ្លួនឯងកាច់កមកចេះវាអត់កាច់តាវានៅស្ងៀមបាទនៅស្ងៀមហើយគាត់គ្រាន់តែខួយបាច់ហ្នឹងគាត់សេកសេកហើយគាត់រត់ចុះមកក្រោមហើយរបូតហៅរបូតអស់ហើយនៅកសែអញ្ចឹងណាបាទគឺអាក្រាតកាយគាត់ភ័យក៏អត់មានចាប់អារម្មណ៍ថាអាក្រាតកាយមិនអាក្រាតកាយទេទាំងគេទាំងយើងគឺរត់ទេបាទទាំងគេយើងរត់មិនស្រួលខ្ញុំវាយដល់កញ្ចក់ដល់បែកមិនស្រួល បាទទាំងខ្ញុំទាំងគេបាទគឺខ្លាចខ្លាចខ្លាំងមែនតើគាត់តែខ្លួនឯងដូចថ្ងៃណាឡប់ប្រាប់ fan fan ដែរងើបមកទៅអង្គុយកាច់កមកកញ្ចក់ហ្នឹងម៉ោង2ម៉ោង3យប់ខ្ញុំហ្នឹងថ្ងៃអាថ្ងៃមុនអញ្ចឹងទៅនៅអញ្ចឹងហើយប្រហែលថ្ងៃគឺខ្ញុំអាសាគឺអញ្ចឹងដោយសារបន្ទប់ខ្ញុំគឺដាក់កញ្ចក់ទល់មុខគ្នាទូសម្អាងហើយទូកៅគឺដាក់កញ្ចក់ទល់មុខគ្នាហើយខ្ញុំព្យាយាមយកឲ្យបិទតែពេលថ្ងៃណាខ្ជិលអត់បានបិទទៅហើយអាងើបមកកាច់កកាច់អីមកកញ្ចក់រហូតហ្នឹងអាសា OK អញ្ចឹងតើតើនឹងរឿងដែលបងបានជួបគឺមានតែប៉ុណ្្នឹងដែរបាទ បាទបងមានតែប៉ុណ្្នឹងទេ OK អញ្ចឹង fan fan បានដឹងហើយរឿងរបស់គាត់ដែលគាត់បានបរិយាយតាំងពីដើមរហូតដល់ចប់ហើយក៏មានកន្លែងខ្លះទៅក៏ពិបាកក្នុងការយល់បន្តិចតែសម្រាប់បងប្អូននឹងព្យាយាមតាមដានមើលម្ដងហើយម្ដងទៀតឲ្យបានយល់លម្អិតតាក់ទងនឹងរឿងផ្ទះសំណាក់នៅខាងកំពង់សោមបាទដែលមានឃើញនៅខ្មោចស្រីម្នាក់ដែលគាត់បានស្លាប់ដោយសារការរំលោភសាបសម្ភារៈហើយបានយកទៅកប់នៅក្នុងនៅក្រៅកំពុកបាទហើយសុទ្ធតែឈាមប្រឡាក់ពេញហ្នឹងហ្មងប៉ុន្តែគាត់គាត់គាត់គួរណាគាត់គួរតែប្រាប់យើងមុនណាបងប្អូនតើបងគាត់អត់ប្រាប់យើងគាត់ឲ្យយើងគេងហើយយើងជួបរឿងហើយមកគាត់ប្រាប់យើងតាមក្រោយបាទប្រាប់យើងតាមក្រោយ អាហ្នឹងខ្ញុំអត់ដឹងដែរបង បាទ OK អញ្ចឹងរឿងនេះមានតែប៉ុណ្្នឹងទេហើយបើសិនជារឿងដែលគាត់និយាយមានកំហុសខុសឆ្គងប្រការណាមួយសូមខន្តីអភ័យទោសហើយសង្ឃឹមថាបងប្អូនតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់អរគុណនឹងជួបគ្នានៅវីដេអូក្រោយពី The Go bye bye.